បាទ hello everybody បាទជម្រាបសួរបងប្អូនបាទគ្រប់មជ្ឈដ្ឋានបាទ fan កកឥឡូវ demo បាទ version ថ្មីបាទចង្វាក់កកបងប្អូនបាទ version ថ្មីតែម្ដងបាទអញ្ចឹងបងប្អូនបាទបាទទិញតេស្តដុកទ័រអបមិនខកបំណងឡើយបាទមានចង្វាក់ថ្មីថ្មីគឺបងប្អូនមក update free បាទជើញបាទតើលើ demo ទាំងស្រុងម្ដងបាទតើចាញ់ថ្មីមិនអោយរួចបាទមិនអោយរួចខ្លួនទេបាទបបចាញ់ថ្មីអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនបាទឥឡូវនេះបាទមានបាត់អីខ្លះបងប្អូនបើមានចង្វាក់អីខ្លះបាទអញ្ចឹងបងប្អូនបាទធ្លាប់ដឹងហើយថាដុកទ័រអកបាទតែងតែនិយាយហើយបាទនិយាយហើយធ្វើហើយថាហើយធ្វើអញ្ចឹងបាទបងប្អូនទិញបាទមកទិញបាទអកតាដុកទ័រអកបាទមានចង្វាក់ព្រីតែម្ដងឲ្យ complete ទុកវិក័យប័ត្រទី1វិក័យប័ត្រទី2ពេលលេខស៊េរីអកបាទបើបងប្អូនបាទទិញតែរ៉ូទ័រអកបង្ហាញប្រាប់មកគឺមានចង្វាក់ព្រីតែម្ដងអាប់ដេតព្រីបាទអញ្ចឹងបាទចំពោះតម្លៃវិញក៏ទូថ្លៃជូនបងប្អូនដែរហើយមានធានាត្រឹមត្រូវបងប្អូនបាទហើយតោះមិនថាម៉ាក់កកមិនថាយ៉ាមហាបាទបងប្អូនមកឥឡូវបាទមានបត់អីខ្លះឥឡូវណាបងប្អូនមកចុះតោះឡាឡានស្រែមបាទទៅចាញ់បាទមិនទាន់ចាប់ដាក់គុកផងមកបាទបងប្អូនមកអញ្ចឹងតាមតម្រូវការបងប្អូនតែម្ដងមកត្រូវការអីបាទមាននឹងបាទមានជួយបងប្អូនមកបាទបបផ្សេងផ្សេងទៀតបាទមានគ្រប់តែម្ដងមកជូនតែម្ដងបាទរំតិញណ້ອຍបាទចឹងបងប្អូនបាទបាទបាទបដិបេតកកបាទជើញមកតែរុកទៅអោបាទអាប់ដេតថ្មីទៀតបាទតាមបងប្អូនទិញកន្លែងផ្សេងបាទសុំទោសបាទសុំទោសអត់ជួយបានទេបងប្អូនបាទ
và like mui và bóng bầu tinh là anh tinh sông tô bóng bầu vàng សូមមើលទាំងអស់គ្នាមកមកចង្វាក់អីខ្លះនិយាយទៅគឺអាចង្វាក់ដែលចាក់ចង្វាក់ញាក់ហ្នឹងបាទមានគ្រប់សពជូនបងប្អូនតែម្ដងបាទចេញពីម្សិលមិញឥឡូវមានអីអញ្ចឹងបងប្អូនបាទមិនខ្វល់ខ្លាចខ្វះចង្វាក់លេងទេបាទប្រើម៉ាក់កុកបាទកំពុងតែល្បីបាទប្រុសហើយបាទតម្លៃក៏សមរម្យហើយក៏វាធន់ទៀតបងប្អូនមកអញ្ចឹងចាំអីទៀតបងប្អូនមកបាទចាំតែម្យ៉ាងគឺមកដល់តេះដុកទ័រអកបាទបានតេះលេង ស្រួលមិនស្រួលព្រោះមិនព្រោះបាទយើងកុំយកມັນពេញចិត្តកុំយកបាទពេញចិត្តចាំយកបាទជិះចានជិះបាទជិះចានជិះឆ្នាំឲ្យមានគ្រប់សពជួយបងប្អូនតែម្ដងបាទបាទចង់និយាយថាចង្វាក់នេះបាទមានដឹងថាដឹងទៅអកបាទបងប្អូនដែលហ្វេនដឹងទៅអកមកយកព្រីបាទមកយកព្រីតែម្ដងបាទបាទសុំទោសសុំទោសបងប្អូនដែលបានទិញអកទៅទៅអកបាទបានព្រីទេបាទ បាទបងប្អូនចង់បានចង្វាក់បាទបែបអកេះបាទលេងអកេះមកបាទបាទចង់បានតាប់អកេះមានអកេះហ្នឹងអកេះបាទបាទលេងតាប់នេះតាប់អកេះវិញម្ដងបាទ បាទមានច្រើនស្ដាយតែម្ដងបងប្អូនបាទបាទមានបងប្អូនចង់បានបាទបែបណាបងប្អូនបាទបាទចង់សិកុតសង្គមចង់បាត់កញ្ឆក់កញ្ឆែងបាទតាមតម្រូវការតម្រូវចិត្តតែម្ដងបាទមានច្រើនបែបច្រើនស្ដាយសម្រាប់បងប្អូនបាទ អញ្ចឹងបងប្អូនបាទអាចកំងបានបាទតាស់ដុកទ័រអកបងប្អូនបាទមានលេខទូរស័ព្ទនៅលើអេក្រង់ស្រាប់បងប្អូនបាទអញ្ចឹងបងប្អូនដែលហ្វេនដុកទ័រអកបងប្អូនដែលទិញអកនៅតាស់ដុកទ័រអកបានអញ្ជើញមកអាប់ដេតហ្វ្រីបាទនិយាយទៅចង្វាក់ខ្មែរយើងបាទមានគ្រប់សពចង្វាក់តែម្ដងបាទបាទចង្វាក់បរទេសចង្វាក់ចិនចង្វាក់លាវចង្វាក់អីផ្សេងខ្ញុំអត់ទៅនេះបាទបាទនិយាយរឿងចង្វាក់ខ្មែរបាទខ្វះចង្វាក់អីបងប្អូនអាចកំងប
บองโอนมีตำรวจตุ๊กเกียร์หายบองโอนบ่ามันเพย์คลายตาอ้ายาตาอ่อนมีจังหวะเลยบ่าหายบองโอนเจ๊เจ๊ทัวร์จังหวะกับทัวร์ตั้งบ่าบ่าเจ๊ทัวร์เด็กมีกาบังเรียนฟรีบ่ามันติดอ้อจ้าดอกเตอร์อ้อมีกาบ่าทัวร์บังเรียนทัวร์จังหวะฟรีแต่ไม่ต้องบ่า
bà miền riết trong hai sắp chu bằng ôn tại một đoạn mà bà chứng vạn bà chứng vạn để xong rồi mong bà tục mà đông bà chứng vạn nhẹ tục mà đông mà nghe bằng ôn xua lên tại một đoạn mà riết trong hai sắp bà bằng ôn vô tới chăm ta lên tại một đoạn mà chăm ta lên vô lui tại một đoạn mà tăng sờ lên tăng chứng vạn tiêm hai chú rút gì sạch bà dê rừng sờ lên mình bằng ôn bà bằng ôn dê rừng sờ lên mình à lâu tao vô sờ lên không ai mà đòn tao miền này khác mà à lâu sờ điều mà bà sờ lên sờ điều đấy bằng ôn mà bà sờ lên xin tiếp mà sờ lại á bà sờ lên sờ lại bà nó xoay cái này mà bà sẽ lên sẽ lái bằng phố mà nó sẽ lên smile bà chăm thích cho bằng hành sẽ lên và sẽ lên đặc khê bà sẽ lên đặc khê đôi đặc khê tay mà đoàn bà sẽ lên xua thả ban bì nà sẽ lên vô đặc khê mà đánh hết thọt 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 vô một đạn mà không biết anh thân của bà đây bằng phố mà bà ăn hiền bà khlay bà trô ú bà sờ lên à nó sờ lên khmai bông ôn mà sờ lên bà sờ lên ôp co khmai dương mà nó bà sờ lên khum mà khum ba sờ lên khum này hai sờ lên tro ba đi sờ lên tro ba hai lứ đà lứ nhưng trong một hai sờ lên nhẹ nhẹ tay một đo mà sờ lên nhẹ đồng miên đấy khá mà sờ lên đi mic chặt pin lấy mùi máu anh biết là pin đẹp mà anh ấy ba xin thu này bóng ổn bà vô tờ thơ YouTube ấy bóng ổn nè mà này và còn lại còn sót ấy nữa oh no bà về khổ ấy dừng ạch oh wow hey hey máu chim mà tôi từ mấy nhà chứ chán này bà miên trang sờ lên bóng ổn mà bà bông ôn vô tới lấy ạc kê bà, ọ kê bà bông ôn tam đan là rồi hốt đó chấp bà bông ôn đang thao vì tôi rút hiệu đó ra mà bà, hãy xử lý xinh xinh tiếp bà, xử lý được mít bà B ấy nó mà mình sẽ lấy xây tiết mà mòn sài nó mà mình sẽ lấy cho nó tiện sâu sờ lên em xem mong bố mà chứng bà miền sờ lên cột sắp chun mong bố tại một đoạn mà chứng bà chỉ chung cái bà xôm ọc quân mong bố trơn bà thông ổn cũng mong ổn mà cực mạch thân đại bà đoàn đại bà tay để con trô đọc tờ ổn hay đọc tờ ổn thơ ở với bà
ថ្មីថ្មីជូនបងប្អូនតែម្ដងមកព្យាយាមធ្វើឲ្យម៉េចឲ្យបងប្អូនបាទជា fan កក់បងប្អូនបាទយកប្រើម៉ាក់កក់ហ្នឹងបាទពីមុនមកកូនខ្មែរយើងបាទអត់ដែលហ៊ានប្រើទេព្រោះម៉ាក់កក់ហ្នឹងវាថ្មីហើយវាអត់ចេះប្រើឲ្យរួមទៅឥឡូវតាំងពីមានដុកទ័រអកបាទចាប់បដិសន្ធិមកបាទបងប្អូនបាទទទួលបានការលេងយ៉ាងងាយស្រួលអញ្ចឹងដុកទ័រអកបាទសូមអរគុណបងប្អូនគ្រប់មជ្ឈដ្ឋានបាទកុំភ្លេចជួយ Subscribe និងចុច Like ផងបាទបងប្អូនបាទបងប្អូនបាទទាំងអស់គ្នាបាទសូមតែមានជួយប្រទេសតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាបាទជាពិសេសឲ្យខ្ញុំលក់ចេះដាច់បាទអរគុណបងប្អូនដែលបានគាំទ្របាទអរគុណច្រើនបាទហេងៗទាំងអស់គ្នាបាទអរគុណ